បាទជំរាបសួរដោយសួស្តីបងប្អូនទាំងអស់គ្នានៅថ្ងៃហ្នឹងខានចេញវីដេអូយូរដែរបងប្អូនដោយសារលពលបាទឥឡូវចេញវីដេអូថ្មីមួយបងប្អូននេះឆាកសាំងទាបងប្អូនមកហូបងាយងាយបាទឲ្យតែមានសាច់គោនៅផ្ទះបាទផ្ទះខ្ញុំគឺស្រួលទេបងប្អូនបាទគឺបន្លែបាទនៅតាគៀនគៀនផ្ទះហ្នឹងឯងចំបេះវាចឹងមកបាទហើយទឹកសាំងទៀបនេះធ្វើដាក់និយាយទៅធ្វើបានច្រើនមុខមែនតើបងប្អូនបាទបើចំណងចំណូលចិត្តខ្ញុំផុតបាទគឺស្រស់មីបងប្អូនបាទស្រស់មីមួយសាំងទៀបបាទដាក់មកគឺជិតតែម្ដងបងប្អូនបាទគឺថាល្អល្អមែនតើបាទនឹងខៀវខៀវសងាត់បងប្អូនបាទអានេះមិនបាច់ចាំថែទាំមិនបាច់ចាំអីវាទេមើលគឺថាខ្ចីខ្ចីល្អមែនតើហើយទៅណាក៏មានដែរបងប្អូនគៀនផ្ទះឲ្យតែគៀនពីងជាក់ជាក់ហ្នឹងវាដោះទៅតាមហ្នឹងឯងបាទមើលនេះវាដោះមកនៅលើផើងជាមួយដើមឈើដើមអីហ្នឹងបងប្អូនបាទបាច់ត្រោតទិញគេនៅផ្សារនាំតែហត់អីបងប្អូនបាទមានតែសាច់គោនៅផ្ទះមកបាទអាហ្នឹងយើងសល់សាច់គោសាច់អីបាទដើរកវ៉ែតែពីបិជុំឃើញបន្លែបាទហើយបេះអស់តែប៉ុណ្ណេះស្អែកកាន់ស្អែកឡើងគឺលាស់មកថ្មីថ្មីទេបងប្អូនណាបាទឥឡូវយើងបាច់ខាន់បាច់អីវាច្រើនបងប្អូនបាទដាក់មានតែទឹកឲ្យស្អាតមកបងប្អូនណាតោះឥឡូវកុំឲ្យខាតពេលយូរបាទឥឡូវយើងមកចាប់ផ្ដើមកច្រាំខ្ទឹមសមកខ្ទឹមសអូវិធីធ្វើឆានេះងាយបាទឆាប់បានញ៉ាំបងប្អូនរាល់ព្រឹកខ្ញុំធ្វើបាទច្រកបាយទៅកន្លែងធ្វើការអញ្ចឹងតោះឥឡូវយើងដាក់ខ្ទះឲ្យក្តៅបងប្អូនបាទកំពងខ្ទឹមបាទវាឈ្ងុយមកសម្រាប់វីដេអូនេះខ្ញុំខានចេញរឿងយូរដែរបងប្អូនបាទសារលពលហើយឥឡូវយើងចាប់ផ្ដើមមកថតវីដេអូមួយមួយមួយវិញណាកុំឲ្យបងប្អូនអត់សុកចឹងតោះឥឡូវយើងចាប់ផ្ដើមដាក់ស្ករក្រហមបាទកោវាឡើងឈ្ងុយបងប្អូនបាទហើយមិនឡើងឈ្ងុយវាចិត្តចង់ខ្លោចបងប្អូនបាទមិញពុលដាក់ចោលមិញព្រោះទៅបើកក្របស្ករបាទឥឡូវនេះវាឡើងឈ្ងុយចាក់ទឹកត្រីចូលតិចណាប៉ុណ្ណឹងទៀតអូឆាវាយ៉ាងមកឈឺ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 ហ្នឹងតោយើងបងប្អូនយោយចាក់មកនងតែម្ដងបាទបងប្អូនអាចរៀនធ្វើនៅផ្ទះបានបងប្អូនបាទគឺអ្នកអត់ចេះសូវចេះធ្វើម្ហូបអីបាទគឺធ្វើតាមខ្ញុំមកស្រួលស្រួលបងប្អូនបាទតែខ្យងចូលចឹងមកហើយយើងឆាវាចូលជាតិចឹងបងប្អូនឆាដូចខ្ញុំបងប្អូនប៉ែប៉ែមកមានក្រងមានអីទៀតបាទមើលថ្ងៃណាមានពេលត្នៃខ្ញុំរងក្រងបាទបានដាក់ឆាក្រងបាទជាមួយសាំងទៀបឲ្យបងប្អូនទស្សនាហើយឆាវិជាតិប៉ុណ្ណាបងប្អូនបាទមើលឆាយ៉ាងចឹងអត់នោមដល់ណាហើយយើងដាក់ទឹកវាបន្តិចណាទៅងោះវាចឹងដាក់ច្រើនទៅបងប្អូនមកព្រោះជាក្រងនេះយើងឆាឆ្អិនហើយហើយភ្លក់យើងភ្លក់ទៅមុំឯងដាក់ទឹកលងោះវាបន្តិចវាមានជាតិទឹកតិចហ្នឹងហើយតាំងទៀតយើងដាក់តាមក្រោយទៅតាំងតាំងទៀតបើបងប្អូនអ្នកខ្លះគាត់ថាលោកលាក់តាំងទៀតអីគាត់ដាក់ត្រប់ពីក្រោមបានបងប្អូនដាក់នឹងឆាចឹងតែខ្ញុំអត់ដែរបងប្អូនខ្ញុំចង់ឆាវាដាក់វិឆាត្រឡប់តិចហ្នឹងបងប្អូនហើយនេះបន្ថែមទៅជាតិមកទៅឆាវាបាទដាក់វារាងខើតិចហ្នឹងឆាត្រឡប់ចុះត្រឡប់ឡើងចឹងមកបងប្អូនប៉ុណ្ណឹងអាទៅរួចរាល់ខ្លាចបងប្អូនដាក់តែតាំងទៀតយ៉ាងនេះបាទតាំងទៀតនេះយើងឆាពេលវាផ្លុំមកវាស្លោកអស់ហើយប៉ុណ្ណឹងហូណានេះមកហូបអាតាំងពងឡើងថ្លៃអីផងនេះហូបតាគៀនគៀនផ្ទះហ្នឹងបាទណាក៏វាសល់លុយថ្លៃផ្លែថ្លៃអីខ្លះអូនេះតំណងបងប្អូនអើយនេះម្រះព្រៅដាក់មក ថាឈ្ងុយឆ្ងាញ់តែម្ដងបាទតែប៉ុណ្ណឹងរួចរាល់ណាបងប្អូនបាទគឺថាប៉ុណ្ណេះរួចបាយមួយពេលអញ្ចឹងទៅបាទបើបងប្អូនអាចចង់ធ្វើក្លែមធ្វើអីបាទគឺបុកក៏បានដែរបងប្អូនបាទក្លែមជុំគ្នាងាកឡើងដាក់ទឹកម្រេចមកនេះបានរួចរាល់បាទហើយជុំគ្នាងាកឡើងអីគេថាឆ្ងាញ់តែម្ដងបាទហើយវីដេអូយើងគឺមានតែប៉ុណ្ណាបងប្អូនបាទគឺឆាយើងរួចរាល់ណាស់បងប្អូនបាទអរគុណច្រើនណាស់បងប្អូនសម្រាប់ការទស្សនាវីដេអូបាទពីដើមរហូតដល់ចប់បាទសង្ឃឹមថាបងប្អូននឹងចូលចិត្តវីដេអូហ្នឹងបងប្អូននេះទំនងទំនងហើយបាទ។